ជាការចាប់ដើមដំបូងសូមជំរាបសួរអ្នកគ្រូហើយនឹងសួស្តីមិត្តរួមទាំងអស់គ្នាអញ្ចឹងគឺពួកយើងគឺមកពីក្រុមទី5ដែលមានសមាជិកទាំងអស់ចំនួន5នាក់គឺខ្ញុំបាទស៊ីតុងនិងសមាជិកដទៃទៀតរួមមានសឹមសុកលីមាសបញ្ញាពេជ្រពុយសុជាតិតាហើយនិងមេនីមនីវ៉ាន់ដែលថ្ងៃនេះផងដែរគឺក្រុមយើងខ្ញុំនឹងលើកយកប្រធានបទមួយមកធ្វើការសិក្សាដែលផ្ដោតសំខាន់ទៅលើរុក្ខជាតិមានបាច់សរសៃនាំដែលនៅក្នុងនោះផងដែរយើងក៏មានបែងចែកជាពីរចំណុចផ្សេងទៀតគឺរួមមានបណ្ដាញជាតិនិងរុក្ខជាតិមានគ្រោះអញ្ចឹងបន្តទៅនេះគឺយើងចូលមកកាន់ខ្លឹមសារនៃប្រធានបទយើងទាំងអស់គ្នាពីរុក្ខជាតិមានបាច់សរសៃនាំចឹងរុក្ខជាតិមានបាច់សរសៃនាំបានន័យថាគឺជារុក្ខជាតិដែលមានជាលកានាំមានស៊ីឡាមនិងក្លូអែមហើយរុក្ខជាតិមានបាច់សរសៃនាំវាចែកចេញជាពីរគឺមានរុក្ខជាតិមានគ្រាប់និងបណ្ដាញជាតិអូខេអញ្ចឹងយើងមកមើលតារាងយើងអញ្ចឹងនៅក្នុងតារាងហ្នឹងគឺគេចង់និយាយថានៅលើផែនដីយើងគឺបែងចែករុក្ខជាតិជាពីរក្រុមធំៗគឺមានរុក្ខជាតិគ្មានបាច់សរសៃនាំនិងរុក្ខជាតិមានបាច់សរសៃនាំហើយរុក្ខជាតិគ្មានបាច់សរសៃនាំយើងអាចហៅម្យ៉ាងទៀតថារុក្ខជាតិថ្នាក់ទាបបានន័យថាវាគឺជារុក្ខជាតិដែលគ្មានជីវកានាំហើយក្រុមរុក្ខជាតិគ្មានបាច់សរសៃនាំនេះគឺវាជារុក្ខជាតិដែលគ្មានដើមគ្មានឬគ្មានស្លឹកពិតប្រាកដទេហើយវាចែកចេញជាពីរគឺមានស្លាយនិងអេប៉ាទិកហើយស្លាយនិងអេប៉ាទិកគឺវាបន្តពូជតាមរយៈស្ពរចំណែកឯក្រុមរុក្ខជាតិមានបាច់សរសៃនាំបានន័យថាគឺជារុក្ខជាតិដែលមានជីវកានាំមានស៊ីឡាមនិងក្លូអែមនឹងហើយវាគឺជារុក្ខជាតិដែលមានដើមមានឬមានស្លឹកយ៉ាងពិតប្រាកដហើយចំពោះការបន្តពូជវិញបណ្ដាញជាតិគឺវាបន្តពូជតាមរយៈស្ពរចំណែកឯរុក្ខជាតិមានគ្រាប់បន្តពូជតាមរយៈគ្រាប់ឥឡូវចូលដល់ចំណុចទី1យើងនិយាយអំពីបណ្ដាញជាតិអញ្ចឹងបណ្ដាញជាតិដែលរស់នៅដែលមានសពថ្ងៃហ្នឹងគឺវាមានជាង 12000 ប្រភេទហើយដើមរបស់បណ្ដាញជាតិភាគច្រើនគឺវាស្ថិតនៅផ្នែកខាងក្រោមដីដូចជាយើងអាចមើលទៅលើរូបទាំង3ហ្នឹងគឺដូចជារូបគុំរបស់ពប្រកជំទោភ្នំឬក៏ពប្រកទឹកហើយនិងចកអេសូឡាឥឡូវយើងចូលមកដល់វដ្តជីវិតរបស់បណ្ដាញជាតិអញ្ចឹងនៅក្នុងវដ្តជីវិតរបស់បណ្ដាញជាតិហ្នឹងគេលើកយកពប្រកមួយមកនិយាយអញ្ចឹងពប្រកវាយើងចាប់ផ្ដើមមើលពីពប្រកពេញវ័យពប្រកពេញវ័យវាមានក្តៀងវាមានវងមូនៅគៀននោះមួយហ្នឹងគឺជាត្រួយស្លឹកត្រួយរបស់បណ្ដាញជាតិហើយពប្រកពេញវ័យគឺវាចាប់ពីផ្នែកក្តៀងឡើងទៅលើគេហៅថាធាងហើយកន្លែងធាងហ្នឹងគឺវាមានសន្លឹកតូចចេញមកទៀតហើយនៅខាងក្រោមសន្លឹកហ្នឹងគឺមានសំណុំស្ពររងដែលនៅក្នុងស្ពររងគឺវាមានផ្ទុកស្ពរអញ្ចឹងកាលណាតាពប្រកនឹងពេញវ័យស្ពររងហ្នឹងគឺវានឹងបែកចេញស្ពរមកខាងក្រៅអញ្ចឹងនៅពេលដែលស្ពរបែកចេញខាងក្រៅហើយវាទៅដល់កន្លែងដែលមានលក្ខខណ្ឌសមស្របដូចជាដីសើមអីអញ្ចឹងទៅវានឹងដុះបានទៅជាស្លឹកពណ៌បៃតងមួយដែលគេហៅថារាងបេះដូងដែលគេហៅថាប្រូតាល់ហើយនៅក្នុងប្រូតាល់ហ្នឹងគឺវាមានកោសិកាទាំងសរីរាង្គបន្តពូជញីហើយនិងសរីរាង្គបន្តពូជឈ្មោលតែសរីរាង្គបន្តពូជឈ្មោលហ្នឹងគឺឈ្មោះថាអង្គតេរ៉ាឌីដែលមានផ្ទុកកោសិកាបន្តពូជឈ្មោះអង្គតេរ៉ូសូអ៊ីតហើយដល់ពេលសរីរាង្គបន្តពូជញីមានឈ្មោះថាអាកេកូនដែលមានផ្ទុកកោសិកាបន្តពូជញីអូអូស្វែអញ្ចឹងកាលណាតាអង្គតេរ៉ាឌីវាបានមកជួបជាមួយនឹងអូស្វែនឹងហើយគឺវានឹងបង្កកំណត់បានទៅជាស៊ីកូតអញ្ចឹងស៊ីកូតនៅពេលដែលវាទទួលបានជីវជាតិយូរទៅវានឹងដុះលូតលាស់ខ្លាចទៅជារុក្ខជាតិបណ្ដាញជាតិថ្មីហើយរុក្ខជាតិបណ្ដាញជាតិថ្មីហ្នឹងនឹងដុះលូតលាស់ទៅជាពប្រកពេញវ័យហើយវដ្តជីវិតនេះនឹងបន្តកើតឡើងរហូតឥឡូវយើងចាប់ផ្ដើមមើលពីវីដេអូតាក់ទងនឹងបណ្ដាញជាតិ Life cycle of a fern polypodium plant. Ferns are the simple plants, for example, polypodium plant that is known as an ornamental plant and also the adiantum plant that is grown on the edges of the wells and shaded streams. The life cycle of polypodium starts with the sporophyte that is differentiated into transverse roots, subterranean stems called rhizome and green leaves. There are on the lower surface of its leaves a group of sporangia called sori. These sporangia containing numerous diploid spore cells, which are symbolized by 2N. Each spore cell divides meiotically to form 4 haploid spores N. On the spores maturation, they are released from the sporangia and carried by the wind to far distances. When the spore falls on a wet soil,
it germinates, forming several cells that differentiate into a flat body in the form of heart shape, called the gametophyte. The gametophyte carries rhizoids on its lower surface that penetrate the soil to absorb water and salts, and on the anterior region of its lower surface, the genital organs, gonads, grow, and there are two types, which are male organs called antheridia and the female organs called archegonia. After maturation, the male gametes are released from antheridia, known as ciliated sperms, that swim over the soil water till they reach the mature archegonia to fertilize the egg, forming the zygote, which is diploid to N. The zygote divides mitotically to form a new sporophyte that grows over the gametophyte and depends on it for a short time till it develops its own roots, stem, and leaves. And the gametophyte starts to degenerate while the sporophyte grows to repeat the life cycle. So the life cycle of polypodium is considered a typical example for the phenomenon of alternation of generations, where there is a diploid sporophyte phase 2N that reproduces asexually by spores and alternates with a haploid gametophyte phase that reproduces sexually by gametes.